របស់ពូមែន? បាទបងខ្ញុំ។ បាទហើយអឺថ្ងៃនេះប្រមូលផលបានប្រហែលដែរពូបានបានថងដែរថ្ងៃនេះ? បានប្រហែល39ថងដែរ។ បាន39ថងណាពូណា? បាទ។ បាទហើយអឺលក់បានតម្លៃមិនដែរ? តម្លៃឥឡូវតម្លៃបើយើងគិតយើងមិនបាច់និយាយតម្លៃយើងនិយាយមួយថងមួយថង20គីឡូ10000អេបើគិតគីឡូ1គីឡូ500បាទយើងបានថ្លៃជាងមុន។ គ្រាន់ បាទបានថ្លៃជាងមុន។ បាទ តែបើ អត់ទៅទៀត បាទខ្ញុំគិតថាឈ្មួញក៏គិតគិតមិនតែអញ្ចឹងណាបើថាយើងអាចធ្វើបានល្អហើយនឹងស្អាតជាងនេះគាត់ក៏ឲ្យតម្លៃយើងលើសនេះក៏យើងគិតលក់របស់ដុំរបស់រាយក៏ ទៅស្រួល ស្រួលដែរបាទគេមិនហូបគេមិនហូបពឿហូបសម្រស់ទេគេតែគេហូបអត់អីកុំឲ្យមានគីមីធម្មជាតិធម្មជាតិបាទ ភូមិយើងណាពូណា? បាទធម្មជាតិដាំនៅភូមិយើងនៅប្រទេសយើងស្រុកយើង។ បាទបាទហើយអឺពូដាំបានប្រហែលជាប្រហែលដែរឆ្នាំហ្នឹង? ឆ្នាំនេះប្រហែលជាមួយហាត់ជាង។ អូច្រើនដែរមហាជាងគិតជា បាទ ចំនួនដើម1000ដើមដែរណាពូណា? បាទ1000ដើមជា1000ជាងតិចតួច។ បាទបាទ បាទ ហើយអឺនេះបោះពូទាំងអស់ឬក៏មានបោះបងប្អូនយើងយកមកដាក់? អានេះបនបងប្អូនគាត់មកខ្លះបនបងខ្លះហ្នឹង ខ្លះបោះពូខ្លះណា? បាទ។ បាទ ហើយយើងរួមទាំងអស់ទៅវា ទាំងអស់ តោន 114ថង 114ថង 14ថង បាទ។ អើលើកដៃមួយអមេដៃមួយអឺ កុំច្រឡំសសក់ណាកុំច្រឡំសសក់ច្រឡំនងមិនមែនទេអានេះលហុងលហុងក្នុងអដែងស្រុកយើងក្នុងប្រទេសយើងក្នុងខេត្តយើងអានេះខេត្តពោធិ៍សាត់ នៅនៅភូមិស្ទឹងថ្មី ភូមិទឹងថ្មីចំណុចអូបាំងអាស័យ បាទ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 ហ្នឹងហើយអរគុណហេងហេង អត់ទៅទៀត បាទខ្ញុំគិតថាឈ្មួញក៏គិតគិតមិនតែអញ្ចឹងណាបើថាយើងអាចធ្វើបានល្អហើយនឹងស្អាតជាងនេះគាត់ក៏ឲ្យតម្លៃយើងលើសនេះក៏យើងគិតលក់របស់ដុំរបស់រាយក៏ ទៅស្រួល ស្រួលដែរបាទគេមិនហូបគេមិនហូបពឿហូបសម្រស់ទេគេតែគេហូបអត់អីកុំឲ្យមានគីមីធម្មជាតិធម្មជាតិបាទ ភូមិយើងណាពូណា? បាទធម្មជាតិដាំនៅភូមិយើងនៅប្រទេសយើងស្រុកយើង។ បាទបាទហើយអឺពូដាំបានប្រហែលជាប្រហែលដែរឆ្នាំហ្នឹង? ឆ្នាំនេះប្រហែលជាមួយហាត់ជាង។ អូច្រើនដែរមហាជាងគិតជា បាទ ចំនួនដើម1000ដើមដែរណាពូណា? បាទ1000ដើមជា1000ជាងតិចតួច។ បាទបាទ បាទ ហើយអឺនេះបោះពូទាំងអស់ឬក៏មានបោះបងប្អូនយើងយកមកដាក់? អានេះបនបងប្អូនគាត់មកខ្លះបនបងខ្លះហ្នឹង ខ្លះបោះពូខ្លះណា? បាទ។ បាទ ហើយយើងរួមទាំងអស់ទៅវា ទាំងអស់ តោន 114ថង 114ថង 14ថង បាទ។ អើលើកដៃមួយអមេដៃមួយអឺ កុំច្រឡំសសក់ណាកុំច្រឡំសសក់ច្រឡំនងមិនមែនទេអានេះលហុងលហុងក្នុងអដែងស្រុកយើងក្នុងប្រទេសយើងក្នុងខេត្តយើងអានេះខេត្តពោធិ៍សាត់ នៅនៅភូមិស្ទឹងថ្មី ភូមិទឹងថ្មីចំណុចអូបាំងអាស័យ បាទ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 ហ្នឹងហើយអរគុណហេងហេង។